Mok vinh hai, koi Campuchia bak oi miên ka nom cho sạch bong kong nâng mục tum ninh bong kong pi prote and dia lang vinh crowd a chất pi khai. Nhà prat tâm nô chị tis ra lanchi mùi mục nghe vinh tờ vinh tam ra dạ vinh app ban đa tờ pi mơ đô la knong mùi thangai. A kẹt ninh yu kat han koi nâng rọt tà ko Campuchia ban xâm rạch an ninh nhát oi nom cho sạch chuột bong kong nâng mục tum ninh bong kong pi prote and dia lang vinh ban toa pi ban a nom cho chất pi khai đòi xa tay ptuk lang nây ka rik ria đà nây chùm ngư ko vít trung tri thung នៅប្រទេសឥណ្ឌារួចមកយោងតាមលិខិតរបស់អគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាដែលបានចេញការពីថ្ងៃទី15ខែមិថុនាបានលើកឡើងថាយោងតាមស្ថានភាពទូស្រាក់នៃការឆ្លងរាលដាលនៃជំងឺកូវីដ-19នៅប្រទេសឥណ្ឌានិងលទ្ធផលវិជ្ជមាននៃការធ្វើតេស្តលើសាច់ជ្រូកបង្កនាពេលកន្លងមករាជរដ្ឋាភិបាលបានសម្រេចលើកលែងបំរាមលើការណែនាំនាំចូលសាច់បង្កនិងមុខទំនិញបង្ក ដែលអាចមានហានិភ័យផ្សេងទៀតមានប្រភពពីប្រទេសឥណ្ឌាដោយដាក់មកចំនួនមកវិញនៅវិធានការបណ្ដោះអាសន្នដោយខាងក្រោមមួយតម្រូវឲ្យមានវិញ្ញាបនបត្រឬលិខិតបញ្ជាក់បន្ថែមចេញដោយអាជ្ញាធរមានសមត្ថកិច្ចនៃប្រទេសដើមកំណើតទំនិញដែលបញ្ជាក់ថាគ្មានវីរុសកូវីដ-19លើសាច់បង្កទី២នៅពេលទំនិញមកដល់តម្រូវឲ្យយកសំណាក់ធ្វើតេស្តរោគវីរុសកូវីដ-19ដោយវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាមុននឹងអនុញ្ញាតឲ្យបំពេញបែបបទបញ
្នាំ2021បានសម្រេចផ្អាកជាបណ្ដោះអាសន្ននៅការនាំចូលនិងផ្ជួការបំពេញបែបបទបញ្ចេញទំនិញពីគយចំពោះសាច់បង្កកនិងមុខទំនិញបង្កកដែលអាចមានហានិភ័យផ្សេងទៀតមានប្រភពមកពីប្រទេសឥណ្ឌាបន្ទាប់ពីស្ថានភាពនៃការឆ្លងរាលដាលនៃជំងឺ COVID-19 យ៉ាងធ្ងន់ធ្ងរនៅប្រទេសឥណ្ឌា។